លទ្ធផលជម្រុះកម្ពុជារុស្ស៊ីឥណ្ឌាគឺឥណ្ឌាលេងเกมចាប់យករុស្ស៊ីស្កាត់មុខចិនព្រោះចិនព្យាយាមចាប់យករុស្ស៊ីបដាច់មុខ ចំណុចកំពូលរវាងម៉ៃដឹកនាំឥណ្ឌារុស្ស៊ីបានប្រព្រឹត្តទៅដល់មហន្តការភិបិមនឹងជាប្រវត្តិសាស្ត្រនេះគឺជាចំណុចកំពូលលើកទី21រវាងម៉ៃដឹកនាំប្រទេសទាំងពីរចំណុចលើកនេះត្រូវបានកត់ត្រាថាជាកំណត់ត្រាប្រវត្តិសាស្ត្រមែនព្រោះតែប្រទេសទាំងពីរនេះបានឆ្លងកាត់កម្មរកុសនឹងគ្នា71ទសវត្សអំឡុងនេះគេមកឃើញចិនព្យាយាមធ្វើខ្លួនឲ្យកាន់តែสนิทនឹងរុស្ស៊ីក្នុងផលប្រយោជន៍ពង្រឹងសម្ព័ន្ធភាពយោធាឬខ្ចីអធិបតេយ្យរុស្ស៊ីបង្រ្កាបឥណ្ឌានៅសអនុម័តរបស់ឥណ្ឌាមីហ្សារដ្ឋអំ យ៉ាងប្រធានាធិបតីរុស្ស៊ី Vladimir Putin និងលោកនាយករដ្ឋមន្ត្រីឥណ្ឌា Narendra Modi បានបង្ហាញថាឥណ្ឌាបានឈានដល់ការលេងហ្គេមមួយដែលចាប់យករុស្ស៊ីស្កាត់មុខចិនដែលប្រទេសចិនព្យាយាមចាប់យករុស្ស៊ីផ្ដាច់មុខដើម្បីខ្លាយជាសម្ព័ន្ធមិត្តយុ ث ាទូទាំងអាណ դ ីអាមេរិកនៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកជាផ្សេងចិនចង់ឲ្យឥណ្ឌាឃ្លាតឆ្ងាយពីរុស្ស៊ីតែតាមរយៈលទ្ធផលនៃចំនួនកម្ពុជានេះគឺចិនមានតែខកចិត្តតែប៉ុណ្ណោះចចអាមេរិកវិញអាចខកចិត្តខ្លះទេចំពោះឥណ្ឌាដែលឥណ្ឌាសម្រេចទីងអាវុធម្លងតាម បាន VPN នៅបកស្រ័យតាមរយៈការចលសុរបស់នាងខ្ញុំដូចតទៅជាដំបងសូមលុបពីបរនីខ្លះខ្លះអំពីប្រតិកម្មនៃជំទរកម្ពុជារវាងមេរងណួឥណ្ឌានិងរុស៊ីផងដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីនៃប្រទេសរុស៊ីជាន់ទឹកដីឥណ្ឌាជាថ្មីម្ដងទៀតនេះគឺជាជំរុបកម្ពុនេះមានទទួលរងរវាងប្រទេសថំពីនេះគឺជំរុបទី21នាយករដ្ឋមន្ត្រីឥណ្ឌាស្វាកុម យ៉ាងរយៈតនៅកកដៅចំពោះដំណើរទស្សនកិច្ចផ្លូវរដ្ឋរបស់មេររណវិមានក្រំឡាំងដោយបង្ហាញនៅភៀបឆ្លិតស្នាលយ៉ាងខ្លាំងអប្រត់គ្នាដូចជាបងប្អូនសាច់ឈាមនឹងគ្នាជំនួបនៅទីក្រុងញូដលីនីបានផ្ដល់ឲ្យអ្នកសារព័ត៌មាននិងអ្នកសង្កេតការណ៍ក៏ត្រាថា វិទ្យាជំនூបកម្ពុជាប្រវត្តិសាស្ត្ររាវិญមេរំងនៃប្រតិទិនទាំងពីរដែលបានឆ្លងកាត់ភាពរកម្មរកុសក្នុងគ្នារយៈពេលជិត10ឆ្នាំនៅពេលដែលការរកម្មរកុសនោះដោយសាតែ ឥណ្ឌីមិនចង់ទិញអាវុធពីរុស្ស៊ីនោះទេព្រោះតែរុស្ស៊ីត្រូវមកគំញថាពេលខ្លះលក់អាវុធឲ្យឥណ្ឌីផងក៏ពេលខ្លះរុស្ស៊ីបង្ហាញនៅការលំអៀងទៅរកចិនទៀតផងដែលប្រទេសចិនជារដ្ឋកុម្មុយនិស្តមួយតែងតែឥណ្ឌីចောက်ថាបំពីបំពៀនដែនអធិបតេយ្យរបស់ឥណ្ឌី ប៉ុន្តែតាមរយៈជំនួបជាប្រវត្តិសាស្ត្រនេះប្រព្រឹត្តទៅការពីថ្ងៃច័ន្ទដល់សប្តាហ៍មកនេះបាននាំឲ្យមានការកាត់សုံកលថានាយករដ្ឋមន្ត្រីឥណ្ឌាណារិនត្រាមូឌីហាក់ដូចជាសង្ស័យក្តីរីករាយជាខ្លាំងចំពោះវត្តមានរបស់មេរណោមខ្លាំងនៃសហព័ន្ធរុស្ស៊ីប្រធានាធិបតីប៉ូឡាឌីវពូទីនការចាប់ដៃរយៈការអបរន្ធគ្នាបង្ហាញថាមេរណោមទាំងពីរសង្ស័យនូវមនោសញ្ចេតនាស្និទ្ធនឹងគ្នាជាខ្លាំង ហើយច្បាស់ណាស់វាបង្ហាញនៅរូបភាពនេះទៅកាន់ប្រទេសចិននិងសហរដ្ឋអាមេរិកអគ្គនាយកលោកនួនបរិនតាមការធ្វើសេចក្តីរីការរបស់โลกឃើញថាពេលដឹកនាំទាំងពីរមានភាពស្និទ្ធស្នាលនឹងគ្នាជាខ្លាំងអ្វីដែលនាំឲ្យពេលដឹកនាំទាំងពីរជាដល់ចំណុចនេះតាមរយៈទំនប់នេះបាននាំឲ្យអ្នកសាព័ត៌មានចប់ផ្សាយយ៉ាងព្រមព្រៀតនៅលើសមិទ្ធផលនៃជំរប់នេះដែលឈានដល់ ការចោះកិច្ចព្រមព្រៀងជាផ្លូវការជាមួយគ្នារហូតដល់ទៅ28កិច្ចព្រមព្រៀងនេះប៉ុន្តែត្រូវបានសារព័រមីន India Express ចុះផ្សាយថាកិច្ចព្រមព្រៀងនេះតែធ្វើឲ្យ India ពេញចិត្តខាងនោះឲ្យក៏ធ្វើឲ្យ Russia ពេញចិត្តខាងនោះទំនោរកិច្ចព្រមព្រៀងលឺសាកប្រំបត្តិការវិស័យកាពិចិតដែលទីបំផុត India បានសម្រេចប្រើប្រាស់អាវុធរបស់ Russia រយៈពេល10ឆ្នាំទៅមុខទៀតដែលនាំឲ្យកិនចប់ថាវិកា របស់ឥណ្ឌាយ៉ាងហោចណាស់កាន់តែរីកធំឡើងធំឡើងសម្រាប់ស្នើទិញអាវុធពីប្រទេសមហាអំណាចរុស្ស៊ីដូច្នេះតែនៅក្នុងជំនួបនេះប្រទេសទាំងពីរបានឈានដល់កិច្ចប្រឹងប្រែងគឺឥណ្ឌាសម្រាប់ទិញកំភ្លើងអាការៈគឺអាការៈ203រົດតៅទៅ60លានដុំពីប្រទេសរុស្ស៊ីតាមសេចក្តីរាយការណ៍របស់ឥណ្ឌា ND Express បានអះអាងថា ឯព្រំប្រៀងនេះគេហៅថាកិច្ចព្រមព្រៀងនៃចំនួន២បូក២ធ្វើឲ្យឥណ្ឌាមិនត្រឹមតែទិញអាវុធអាកាស60ម៉ឺនដងពីរុស្ស៊ីនោះទេគឺឥណ្ឌាបានចော့កិច្ចព្រមព្រៀងទិញអាវុធធំៗរបស់រុស្ស៊ីទៀតផងមានដូចជាកំជ្រួចមានដូចជាជើងតម្ររកំជ្រួចនិងរថក្រោះរថពាសដែករហូតដល់យន្តហោះចម្បាំងទៀតផង បន្ទាយលើនេះទៀតឥណ្ឌាបានចောက်កិច្ចព្រមព្រៀងលើវិស័យពាណិជ្ជកម្មជាមួយនឹងរុស្ស៊ីថែមទៀតលើជាវិស័យនៃការនាំអូស្មန်ពីប្រទេសរុស្ស៊ីមកកាន់ឥណ្ឌាផងដែរប៉ុន្តែយ៉ាងហោចណាស់ចំណុចនេះបាននាំឲ្យមានការចោទសួរជាច្រើនថាតើហេតុអ្វីបានជាឥណ្ឌាសម្រេចទុនផ្តុនជាមួយនឹងប្រទេសរុស្ស៊ី ហើយទីក្រុងញូវយ៉កមិនគិតអំពីការខកចិត្តរបស់សារ៉ាត់អមេរិកនេះហើយជាចំណោទមួយដែលត្រូវយកមកធ្វើការផ្ទៀងផ្ទាត់នៅពេលការដើមមេររំក្នុងប្រទេសទាំងពីរឈានដល់ចំណុចនេះតំណងមើលឃើញថាឥណ្ឌាខ្លួនគេផ្ទាល់ទីដែលចង់ចាប់ដៃយ៉ាងស្និទ្ធជាមួយនឹងរុស្ស៊ីគឺយ៉ាងស្និទ្ធ ដើម្បីយករុស្ស៊ីចេញពីចិនឲ្យបានមានន័យថាទីក្រុងញូវដលីចង់ទាញទីក្រុងមូស្គូឲ្យ clientWidth ឆ្ងាយពីទីក្រុងបេកាំងឲ្យបានឆ្ងាយបំផុតតាមដែលអាចធ្វើបាននៅឲ្យវិរៈគេហៅថាມັນចង់ឃិញប្រតិទិនយករុស្ស៊ីជាសម្ព័ន្ធឥទ្ធិពលយោធានោះទី ដែលនាំឲ្យឥណ្ឌាពិបាកក្នុងការទប់ទល់អនុត្រាភិបរបស់ប្រទេសចិនតលទ្ធផលនេះអាចបំពេញចិត្តឥណ្ឌាកម្រិតណាច្បាស់ណាស់លទ្ធផលនេះជំនួបរវាងមេរនំតាំងពីនេះពិបត្តជាបង្ហាញក្នុងការបំពេញចិត្តរបស់ឥណ្ឌាក្នុងកម្រិតមួយដែលឥណ្ឌាអាចទទួលយកបានគឺមានន័យថាឥណ្ឌាចង់បាននៅវត្តមានរបស់ប្រធានាធិបតីរុស្ស៊ីប៉ូឡាឌីមពូទីនជាន់ទឹកដៃរបស់ខ្លួន ដើម្បីឲ្យចិនមើលឃើញថាមិនមែនមានតែទីក្រុងបេកាំងទេដែលចាប់ដៃគៀកស្មារជាមួយនឹងប្រទេសរុស្ស៊ីគឺទីក្រុងយូរ៉ាលីក៏មានឱកាសធ្វើដូចនេះ បណ្ដាបានបញ្ជាក់ថាការបំពេញចាត់របស់ទីក្រុងញូរូលីកើតឡើងតាមរយៈលទ្ធផលនៃចំនួនរវាងលោកប្រធានាធិបតីរុស្ស៊ីប្លាឌីមៀពូទីននិងនាយករដ្ឋមន្ត្រីណារិនត្រាមូឌីលទ្ធផលនៃឥណ្ឌាចុះកិច្ចព្រមព្រៀងរហូតដល់28កិច្ចព្រមព្រៀងនិងកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រនៃការទិញអាវុធពីប្រទេសរុស្ស៊ីរហូតដល់ទៅ60លានដុំនៅអាវុធអាការ203 កម្ជ្រួច S400 ជើងតម្រោកកម្ជ្រួច S400 យន្តហោះចម្បាំងនិងកំភ្លើងធំកំភ្លើងត្បាល់តិតនោះវាជាកិច្ចព្រមព្រៀងដែលយ៉ាងហោចណាស់ទីក្រុងញូយ៉កទទួលយកបានដើម្បីបំពេញចិត្តរបស់កងតបរបស់ខ្លួននិងដើម្បីធ្វើឲ្យមានប្រតិយ្យាភាពនៃការប្រឆាំងអនុត្រភាពពីសํานាក់ប្រតិជន បាទដូចនេះមែនគឺជិនប្រកាសណាស់នឹងខកចិត្តចំពោះរុស្ស៊ីចុះហេតុអ្វីបានជាជិនខកចិត្តយ៉ាងដូច្នេះវាពិតណាស់ជិនច្បាស់ជាខកចិត្តនឹងប្រទេសរុស្ស៊ីរយៈពេលចុងក្រោយនេះជិនបានសរសៀលខ្លួនទៅគៀកនឹងប្រទេសរុស្ស៊ីមែនតែនហើយខំធ្វើខ្លួនឲ្យស្និទ្ធជាមួយនឹងទីក្រុងមូស្គូគូធ្វើយ៉ាងណាឲ្យជិន នឹងរុស្ស៊ីខ្លាំងជាសម្ព័ន្ធភាពយោធានឹងគ្នាដើម្បីធ្វើឲ្យមានទលយាភិបជាមួយនឹងប្រទេសមហាមិត្តរបស់អាមេរិកនេះជាបំណងរបស់ចិនមិនតែប៉ុណ្ណោះចិនខកចិត្តនោះគឺចិនច្បាស់ណាស់มันចង់ឃើញឥណ្ឌាប្រើប្រាស់អាវុធរបស់រុស្ស៊ីយ៉ាងជ្រឿនសម្បើមដើម្បីទុបទល់នឹងចិននោះទី រុចិនក៏កំពុងតែប្រើប្រាស់អាវុធរបស់រុស្ស៊ីយ៉ាងជ្រឿនសម្បំដែរជាមួយគ្នានេះទៀតច័ន្ទខកចាត់នោះគឺខកចាត់នៅពេលដែរច័ន្ទចង់បានរុស្ស៊ីអស់មកនៅជាមួយខ្លួនដើម្បីពង្រឹងអធិបុរៈរបស់រុស្ស៊ីនៅក្នុងតំបន់អនុប៉ាស៊ីហ្វិក បៃត៍ជាតិត្រូវបានឥណ្ឌាអូសយកបានមានន័យថានៅពេលដែលឥណ្ឌាចាប់យករុស្ស៊ីដូចនេះវាពិតណាស់ឥណ្ឌាចាប់យករុស្ស៊ីដើម្បីលេងហ្គេមជាមួយនឹងប្រទេសចិនក៏ថាបានដើម្បីពង្រឹងសក្តានុពលវិស័យការពាជិយរបស់ឥណ្ឌាប្រឆាំងនឹងចិន ឥណ្ឌាបានប្រកាសថាកម្ជ្រូច S400 របស់រុស្ស៊ីបានកំពុងតែដាក់ពង្រាយថែមទៀតគឺនៅឆ្នាំ2022នេះនឹងដាក់ពង្រាយកម្ជ្រូច S400 ជាកម្ជ្រូចបាញ់កម្ទេចយន្តហោះកម្ជ្រូចបាញ់កម្ទេចគោដៅនោះគឺដាក់នៅតាមព្រំដែនជាប់នឹងប្រទេសចិនម្តែក៏ប៉ុណ្ណោះឥណ្ឌា បានកម្ពុងតែប្រើប្រាស់អាវុធជាជ្រំប្រភេទទៀតរបស់រុស្ស៊ីរុទ្ធទៅហើយហើយថ្មីបំផុតនេះឥណ្ឌាបញ្ចេញថាវិការរាប់ពាន់លានដុល្លារទិញអាវុធពីរុស្ស៊ីក៏ជាផ្នែកមួយអាវុធរបស់រុស្ស៊ីកាន់តែមាននៅលើទឹកដីឥណ្ឌាអាវុធរុស្ស៊ីកាន់តែជ្រើនគឺយ៉ាងហោចណាស់ឥណ្ឌាច្បាស់ជាធ្វើឲ្យមានទល្យភាពកាន់តែខ្លាំងជាមួយនឹងអាវុធជាជ្រើនរបស់ចិនដែលជាអាវុធរបស់រុស្ស៊ីនៅលើទឹកដីចិនចិនអាចនឹងខកចិត្តទៀតនោះ ដោយសារតេជិនខំព្យាយាមយករុស្ស៊ីឲ្យឆ្ងាយពីឥណ្ឌាមិនបាននេះជាផ្នែកមួយពិតណាស់ទីក្រុងពេកាំងសោកស្ដាយតែតាមមើលតើមិនថាចិនទេគឺខកចិត្តសាររដ្ឋអាមេរិកក៏អាចខកចិត្តផងដែរព្រោះអាមេរិកក៏មិនចង់ឃើញឥណ្ឌាទាំងអាវុធពីរុស្ស៊ីយ៉ាងច្រើនសម្បំនោះទេតែពិតមែនទេលោកពិតណាស់មិនថាឡោយចិនទេដែលខកចិត្ត សោកស្ដាយចម្ពោះឥណ្ឌាពង្រីកមៀបស្និទ្ធស្នាលជាមួយនឹងប្រទេសរុស្ស៊ីគឺសហរដ្ឋអាមេរិកក៏ខកចិត្តផងដែរមើលតើសហរដ្ឋអាមេរិកកាពិតខ្លួនមិនចង់ឃើញអាវុធរបស់រុស្ស៊ីហូរយ៉ាងជ្រើនទៅលើទឹកដីឥណ្ឌានោះទីគឺសហរដ្ឋអាមេរិកចង់ឃើញអាវុធរបស់ខ្លួនត្រូវបានប្រើប្រាស់នៅលើទឹកដីឥណ្ឌាជ្រើនជាងអាវុធរបស់រុស្ស៊ីប៉ុន្តែទីក្រុងវ៉ាស៊ីនតោនមិនបានចេញប្រតិកម្មឬក៏គម្រាមដាក់ទណ្ឌកម្ម ឥណ្ឌាដូចទូគីដែលទិញអាវុធពីរុស្ស៊ីនោះទីប្រហែលជាទីក្រុងវ៉ាសិនតោនគិតថានៅពេលដែលឥណ្ឌាចាប់យកច័ន្ទដូចនេះគឺប្រកាសថាឥណ្ឌាជួយទប់ស្កាត់រុស្ស៊ីមិនឲ្យមានការពង្រីកអធិពលរបស់រុស្ស៊ីដោយសារតែភ្ជាប់តំណៈដំណងដោយសារទភិបស្លឹកស្នាលនេះផ្នែកយុធាជាមួយនឹងទីក្រុងបេកាំងនោះទី សារ៉តអាមេរិកថ្មីថ្មីនេះបានបញ្ជូនរដ្ឋមន្ត្រីការបរទេសរបស់ខ្លួនអានតូនីប្លាយកិនទៅកាន់ទីក្រុងញូរាលីគឺដើម្បីបង្ហាញអំពីឆន្ទៈរបស់អាមេរិកចង់ឲ្យឥណ្ឌានៅជាមួយអាមេរិកគឺនៅឲ្យស្និទ្ធមែនតែនយ៉ាងណាអ្នកសង្កេតការមើលឃើញថាបើទោះជាឥណ្ឌាសម្រាប់ទិញអាវុធបន្ថែមទៀតពីរុស្ស៊ីក៏ដោយ ដំណោកឥណ្ឌាក៏មិនចោសម្ព័ន្ធភាពរបស់ខ្លួនគឺអាមេរិកនោះទីឥណ្ឌាយ៉ាងហោចណាស់នឹងពឹងရိការទិញអាវុធពីសហរដ្ឋអាមេរិកタイプទៀតតែយ៉ាងណាក៏ដោយឥណ្ឌាអាមេរិកគឺជាសម្ព័ន្ធភាពខ្លាំងនៅឥណ្ឌូ-ប៉ាស៊ីហ្វិកនៅក្នុងនៃក្រុមចតុភាគីហៅថាខ្វាតដែលក្នុងនោះមានជប៉ុនមានអូស្ត្រាលីផងដែរអ្នកសង្កេតការនឹងអ្នកជំនាញមើលឃើញថាទីក្រុងញូវរាលីនិងទីក្រុងវ៉ាសិនតោនគឺមិនអាចធ្វើឲ្យថប់ថយនៃសាប្រំបត្តិការយូ ទីនឹងសេដ្ឋកិច្ចជាមួយគ្នានុទីទូម្បីជាឥណ្ឌាចាប់ដៃស្និទ្ធបន្តិចជាមួយនឹងទីក្រុងមូស្គូក៏ដោយប៉ុន្តែឥណ្ឌាពិតណាស់កាន់តែចាប់ដៃស្និទ្ធថែមទៀតជាមួយនឹងទីក្រុងវ៉ាសិនតោនជាស្ដែងនៅក្នុងចំនួនដែលបានធ្វើឡើងការ ពីថ្មីថ្មីនេះនៅទីក្រុងវ៉ាសិនតោននាយករដ្ឋមន្ត្រីឥណ្ឌាណារិនត្រាមូឌីបានជួបជាមួយនឹងប្រធានាធិបតីអាមេរិកជូបៃដិនហើយបានឈានដល់កិច្ចប្រឹងប្រែងប្រហាក់ប្រហែលនឹងទីក្រុងម៉ូស្គូផងដែរមានអ្នកថាឥណ្ឌាពេលនេះខ្លួនចាប់យកមហាអំណាចពីរនៅជាមួយខ្លួនគឺមហាអំណាចរុស្ស៊ីនិងអាមេរិកនេះគឺគ្មានអ្វីក្រៅពីឥណ្ឌាទុបតលអធិពលរបស់ចិនតែប៉ុណ្ណោះជាសំណួរចុងក្រោយឯតើ ជុំវិញរឿងរ៉ាវនេះលោកអាចមើលឃើញថាលទ្ធផលនេះបានទៅឥណ្ឌាទេនៅក្នុងការចាប់យករុស្ស៊ីទុបស្កាត់ចិននោះលទ្ធផលជំនួបរវាងនាយករដ្ឋមន្ត្រីណារិនត្រាមូឌីនិងប្រធានាធិបតីរុស្ស៊ីប្លាឌីមៀពូទីនវាឆ្លោះបញ្ចាំងយ៉ាងពិតប្រាកដអំពីការរឹតចំណងសាមគ្គីភាពជាប្រវត្តិសាស្ត្ររវាងប្រទេសធំពីរនេះហើយកាន់តៃបង្ហាញទៅចិនថាពេលនេះទីក្រុងញូរ៉ាលី នឹងទីក្រុងមូស្គូខ្លាចជំិតស្និទ្ធស្នាលនឹងគ្នាឡើងវិញទៀតហើយហើយថាបើឥណ្ឌាចាប់យករុស្ស៊ីបានហើយនោះគឺពិតណាស់រុស្ស៊ីមិនអាចហោះរំឡងទីក្រុងញូរ៉េលីទៅទីក្រុងពេកាំងបាននោះទេបើរុស្ស៊ីមិនអាចហោះរំឡងទីក្រុងញូរ៉េលីទៅទីក្រុងពេកាំងបាននោះមានអ្នកថាឥណ្ឌាស្ទុបស្កាត់រុស្ស៊ីយ៉ាងពិតប្រាកដມັນឲ្យខ្លាចជាមិត្តភាពផ្ដាច់មុខរបស់ចិនបានឡើយបើចិនមិនអាចយករុស្ស៊ីបានក្នុងមិត្តភាពផ្ដាច់ លោកមីនេថាចិនយ៉ាងហោចណាស់ក៏គិតខ្លួនឯងថានៅពេលដែលស្ថានភាពតាមតੰងឬក៏សង្គ្រាមមនុស្សប៉ាស៊ីហ្វិកធ្លាក់មកនោះគឺមីនេថារុស្ស៊ីมันអាចហកជួយចិនបាននោះទេ បារុស៊ីហក់ជួយចិនគឺរុស៊ីហោះរំលងឥណ្ឌាប៉ុន្តែសម្រាប់ឥណ្ឌាគឺมันអាចចោសារដ្ឋអាមេរិកដាច់ខាតគ្រូឥណ្ឌាជាសមាជិកនៃអង្គការចតុភិកីហៅតើខ្វាត់ជាមួយនឹងសារដ្ឋអាមេរិករួចទៅហើយសរុបទៅទស្សនៈកិច្ចជាប្រវត្តិសាស្ត្ររបស់ប្រធានាធិបតីវ្លាឌីមៀពូទីនមកកាន់ទីក្រុងញូដេលីគឺពិតណាស់វាដូចខ្លាំងជាសមិទ្ធផលយ៉ាងរឹងមាំរបស់ឥណ្ឌាទៅថ្ងៃអនាគតគឺថ្ងៃអនាគត ដែលទីក្រុងយូរីលីត្រូវធ្វើឲ្យមានតលយៈភីបនេះវិស័យការពាជាតិទុបតុលជាមួយនឹងចិនប្រជាជននឹងឥណ្ឌាគឺជាសត្រូវប្រវត្តិសាស្ត្រនឹងគ្នាគឺសត្រូវនៃចម្ពោះព្រំដែនសម្ជិរាបថាមកដល់ពេលនេះទាំងចិននឹងឥណ្ឌាបានដាក់ពង្រាយកងទ័ពនឹងសាភិរភពរបស់ខ្លួនតាមព្រំដែននៃជួរភ្នំហិម៉ាឡៃរាប់ម៉ឺននាក់ទៅហើយគឺឥណ្ឌាដាក់ពង្រាយកងទ័ពជាង100,000នាក់រីឯចិនក៏ដាក់ពង្រាយកងទ័ពជាង100,000នាក់ផងដែរសាភិវឌ្ឍរបស់ចិនដែលដាក់ ប្រទេសជួបនឹងព្រំដែនឥណ្ឌានោះមានសព្វាវុធរបស់រុស្ស៊ីដូចជាកម្ចួយ S400 ជាដើមនិងរថក្រោះទៀតផងចំណែកឥណ្ឌាក៏ដូចនេះដែរកម្ចួយ S400 របស់រុស្ស៊ីដាក់ពង្រាយរួចរាល់អស់ហើយហើយមិនតែប៉ុណ្ណោះឥណ្ឌាក៏បានដាក់ពង្រាយរួចរាល់ផងដែរនៅរថក្រោះរបស់សាររដ្ឋអាមេរិកកំភ្លើងបាល់របស់សាររដ្ឋអាមេរិកដែលឥណ្ឌាទៅតែយកមកថ្មីថ្មីនេះកំពុងតែដាក់ពង្រាយនៅតាមព្រំដែនជួបនឹងប្រទេសចិនរួចរាល់ផងដែរ ជាថ្មីម្ដងទៀតនេះទស្សនៈកិច្ចរបស់ប្រធានាធិបតីរុស្ស៊ីប្លាឌីមពូទីនទៅកាន់ទីក្រុងញូវយ៉កហើយបញ្ជាក់ភាពស្និទ្ធស្នាលយ៉ាងរាក់ទាក់ជាមួយគ្នារឿងលោកប្លាឌីមពូទីននិងនាយករដ្ឋមន្ត្រីឥណ្ឌាណារិនត្រាមូឌីពិតជាខ្លាយទៅជា সম্প ណ្ឌភាពរឹងមាំខ្លាំងក្លាថែមទៀតទៅថ្ងៃអនាគតរឹងមាំគឺដើម្បីធ្វើឲ្យមានតុល្យភាពទៅទល់នឹងអធិបតេយ្យរបស់ចិនសូមអគុណចរើនលោកនួនបរិនចំពោះការវិភាគនិងបកស្រាយ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ប្រតិកម្មសំខាន់ៗបបវិភាគកមនុស្សគំលឺក្រុមតាមប្រវត <Sanly> ្តិសាស្ត្រសកលសូមចូល subscribe channel YouTube ប្រតិកម្មប្រចាំថ្ងៃ7 info